ទេសភាពនៅវត្តពុទ្ធការាមរដ្ឋមេរីឡែនវ៉ាស៊ីនតោនឌីស៊ីនៅសហរដ្ឋអាមេរិកថ្ងៃទី6មិថុនាឆ្នាំ2024ខ្ញុំកណ្ដាអាត្មាភាពបាននិមន្តមកកាន់សហរដ្ឋអាមេរិកលើកទី6ប៉ុន្តែសម្រាប់និមន្តមកកាន់វត្តពុទ្ធការាមមេរីឡែននេះជាលើកទី3បាទនេះជាព្រះវិហារហើយថ្ងៃនេះបានបងសុវណ្ណហើយនឹងញោមប្រុសញោមឈ្មោះអីញោមនប់សម្បត្តិបងគ្រូបង្វឹកផ្នែកខាងការ៉ាតេដូនឹងហើយរូបសម្បត្តិរបស់គាត់ហ្នឹងសមនឹងអ្នកហាត់ផ្នែកកីឡានឹងហើយបងថ្ងៃនេះដោយការអញ្ជើញមករបស់បងសុវណ្ណហើយនឹងញោមសម្បត្តិមកសួរសុខទុក្ខហើយបានជជែកគ្នាពីនេះពីនោះជាពិសេសគឺពាក់ព័ន្ធនឹងកិច្ចការមនុស្សធម៌កិច្ចការសង្គមកិច្ចការសាសនាមួយចំនួនដែលធ្វើយ៉ាងដូចម្តេចដើម្បីឲ្យជាតិរបស់យើងដើម្បីឲ្យសាសនារបស់យើងរីកចម្រើនចឹងការជជែករបស់អាត្មាជាមួយបងសុវណ្ណហើយជាមួយញោមសម្បត្តិបានច្រើនថ្ងៃនេះរាប់ម៉ោងដែលមានមោទនភាពដល់ប៉ុណ្ណេះបងថ្ងៃនេះគឺឥឡូវមកសុភ័ក្របាយមុនចឹងហ្នឹងហើយនេះនៅលើព្រះអង្គបណ្ដានេះខុសផងអូខេគៀបអូចឹងថ្ងៃនេះអាត្មាភាពបានបែរជុំនៅវត្តពុទ្ធការាមនៅរដ្ឋមេរីឡែនកណាបានញោមសុវណ្ណមកជួយសុវណ្ណហើយញោមសម្បត្តិនិមន្តមកធ្វើសកម្មជជែកពីកិច្ចការសង្គមកិច្ចការសាសនាហើយនឹងពាក់ព័ន្ធនឹងកិច្ចការលុបធម៌នៅវត្តប្រាសាទសក្តាចាស់សម្រាប់សកម្មភាពរបស់ស្មាតផ្ដាល់គាត់ទាំងពីរក៏ជាផែន idol គាត់ចូលពេញដំណឹងហើយបងសវណ្ណក៏ចិនិច្ចកាលមិនតែសម្រាប់កិច្ចការសាសនាទេកិច្ចការសង្គមគាត់បានជួយច្រើនក៏តាមប្រកម្មភាពដែលយើងបាននៅពេញរបស់គ្នាអញ្ចឹងបងថ្ងៃនេះតាមស្មាតដឹងថានៅអាមេរិកហ្នឹងពេលវេលាតិចតួចណាស់សម្រាប់ដែលយើងមានពេលប៉ុន្តែសម្រាប់បងថ្ងៃនេះបើយើងគិតទៅថាដូចជាលៀនពេលឡើង2 3ម៉ោងមកជួបស្មាននេះមានគោលបំណងអីដែរបងទី1ព្រះអង្គជាការជាទីនឹករលឹកទៅដល់ព្រះអង្គហើយទ
ទី2គឺដែលមកចង់ពិគ្រោះពីរឿងបញ្ចុះស៊ីម៉ាឲ្យផងហ្នឹងតែវាហេតុផលច្រើនដែរណាព្រះអង្គណាបាទជាសំខាន់ផុតជាទីនឹករលឹកដល់ព្រះអង្គដែលព្រះអង្គបាននិមន្តមកស្រុកអាមេរិកម្ដងទៀតនេះហើយចង់មកស្វាគមន៍ព្រះអង្គផងណាកណាថ្វាយអង្គមព្រះអង្គនៅក្នុងទឹកដីស្រុកអាមេរិកទេព្រោះព្រះអង្គនិមន្តមកព្រះអង្គមានពេលតែបន្តិចបន្តួចទេបើកណាមិនស្វាស្វែងមករកទេគឺតាពេលខៀងគ្នាហើយអាកាសហ្នឹងក៏ហោះហើរទៅកាន់តែឆ្ងាយទៅឆ្ងាយទៅព្រះអង្គណាអញ្ចឹងដែលជាការកណាមានមោទនភាពហើយជាត្រេកអរខ្លាំងមែនទែនដែលបានមកជួបព្រះអង្គថ្ងៃនេះព្រះអង្គអញ្ចឹងអត់អីទេស្មើផ្ដល់ឱកាសឲ្យបងវិញចង់សួរនាំពីអីបងអាចសួរនាំបានកណាហ្នឹងហើយកណានេះព្រះអង្គដែលនេះវត្តខ្ចាស់ហ្នឹងដែលតាកណាតែងកោតសើព្រះអង្គហ្នឹងគឺថាឃើញវត្តខ្ចាស់ហ្នឹងដល់នេះព្រះអង្គនិមន្តនេះព្រះអង្គមកខាងនេះឲ្យឃើញព្រះអង្គចាអឺដែលមកដល់សប្ងៃនេះដែលឃើញវត្តខ្ចាស់ហ្នឹងបានប្រហែលឆ្នាំហើយកសាងហ្នឹងព្រះអង្គមករៀបចំកិច្ចការវត្តអារាមហ្នឹងរយៈពេល11ឆ្នាំនេះកណាបើយើងគិតទៅតាំងពីថ្ងៃទី2មិថុនាឆ្នាំ2013កណាយើងចាប់ដើមពុកគ្រឹះព្រះវិហារហើយជាមួយគ្នាហ្នឹងកិច្ចការវិស័យផ្សេងៗក៏ស្របដើរមកជាមួយគ្នាណាកណាបើស្មានមានគោលការណ៍3សំខាន់ទី1អប់រំកណាទី2សព្វសាយទី3កសាងអញ្ចឹងកិច្ចការកសាងនឹងអប់រំនឹងដើរទៅគ្នាដោយអតិថិដែលមានកង់ពីរអញ្ចឹងទៅដើរទៅគ្នាកណាកណាកណាដល់មកដល់ថ្ងៃនេះវិស័យអប់រំក៏បាននៅតែបន្តដំណើរហើយកិច្ចការសំណង់អាគារនឹងបើទោះថាព្រះវិហារហើយកត់សាលាបាលីការរៀបចំបរិស្ថានអីបានច្រើនមកហើយនឹងក៏យើងនៅតែបន្តនៅសាលាឆាន់យើងមិនដឹងបានគឺគាត់ជាស្ថាបនិកឡាយអញ្ចឹងនៅតែបន្តអញ្ចឹងកណាបន្តទាំងវិស័យអប់រំហើយនិងវិស័យសំណង់អាគារកណាអញ្ចឹងជាលទ្ធផលយើងទទួលបានក្នុងវិស័យទាំង3ហ្នឹងទាំងការអប់រំទាំងការផ្សព្វផ្សាយហើយនិងការកសាងហ្នឹងគឺបានជាបែបការដែលជាមោទនភាពសម្រាប់ជាតិនិងពុទ្ធសាសនាជាពិសេសគឺជាប្រវត្តិខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសដែលតែងតែអបតែងតែឧបត្ថម្ភគាំទ្ររហូតមកកណា15ជាង10ឆ្នាំជាងហើយព្រះអង្គដែលជាការមុនដំបូងដែលមកចន់ទឹកដីនិមន្តមកចន់ទឹកដីស្រុកអាមេរិកនេះតាមរយៈយ៉ាងណាដែរព្រះអង្គដើមឡើយអាត្មាមិនដែលសម័យថាបានមកឃើញអាមេរិកទេកណាហើយនៅស្រុកយើងវាមានសភៅសរសេរដែលយើងនៅរៀនយើងឃើញរូបក្របសភៅហ្នឹងឃើញមានស្ត្រីជនភៀសខ្លួនដែលយើងឃើញនៅលេបធីនៅយូយ៉កគេរូបកាន់គប់ភ្លើងអីចឹងប៉ណ្ណាសួរគេថារូបនឹងនៅណាអីគេថានៅអាមេរិកយើងដឹងថាអាមេរិកហ្នឹងណាប៉ណ្ណឹងអាមេរិកនៅណាទេតាំងពីតូចមកមិនដែលសម័យទៀតគណាពួកអាមេរិកអីហ្នឹងដឹងនៅណាទេគណាហើយដល់ពេលបួសហើយហ្នឹងកាលឆ្នាំ2018ថ្មីដែរទេណា2018មកដល់ឆ្នាំនេះវា6ឆ្នាំអា2018ហ្នឹងលោកគ្រូប៉ាមសុផលលោកអនុប្រធានទី1ពុទ្ធិកាសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកហ្នឹងប៉ុន្តែកាលនោះយើងមិនទាន់បង្កើតសមាគមណឡើយគណាជាថ្មីថ្មោងហ្នឹងហើយហើយលោកឃើញតាមដែលស្មាសួរលោកទៅមូលហេតុដែលលោកទូរស័ព្ទតាម Facebook ទៅស្មាហ្នឹង
ដោយសារឃើញយើងដឹកនាំចំគុណនេនច្រើនធ្វើវត្តផងធ្វើអីផងលោកចង់ឲ្យអាត្មានឹងឃើញសង្គមអាមេរិកហ្នឹងហ្នឹងហើយហើយអាចថាបើមានស្គាល់ពុទ្ធបរិស័ទនៅអាមេរិកអីក្រែងលោកនៅអាមេរិកពុទ្ធបរិស័ទខ្មែរយើងចូលរួមឧបត្ថម្ភតាមរយៈការនិមន្តមករបស់យើងព្រោះញាតិញោមខ្លះគាត់អត់មានឱកាសទៅខ្មែរទេហ្នឹងអញ្ចឹងបើយើងបានមកដល់អាមេរិកគាត់បានចំនិស័យមួយយើងអញ្ចឹងលោកមានអារម្មណ៍បែបនេះលោកក៏ទូរស័ព្ទទៅថាណែព្រះអង្គចង់មកលេងអាមេរិកអត់ហើយសំណួររបស់លោកណាហើយអាត្មាខ្លួនឯងក៏មិនស្គាល់លោកច្បាស់ទេណាណាតែត្រង់ពេលហ្នឹងអត់ដឹងថាទៅផាតផលជាអ្នកណាលោកនៅទីណាអីតែដឹងថាលោកនៅអាមេរិកលោកតែអាត្មាក៏ឆ្លើយថាណែលោកគ្រូបើមានអ្នកធានាឲ្យទៅលេងទៅណាទៅមិនដឹងទៅតាមណាទេបើថាចង់ទៅប៉ុន្តែមិនដឹងទៅតាមណាណាអញ្ចឹងលោកថាលើអត់អីទេញ៉ាថតកូពីប៉ាសពតមកញ៉ាំមកកណាមកស្មានក៏ថតប៉ាសពតនោះញ៉ាំមកលោកហើយលោកសួរប្រវត្តិរូបទិញទួចអីហូហែមកលោកពេញហ្វមអីតាមស៊ីស្តឹមក្នុងកុំព្យូទ័រហ្នឹងហើយ7ថ្ងៃក្រោយមកលោកថាយក160ដុល្លារទៅធនាគារអេស៊ីលីដាទៅដើម្បីបានសិទ្ធិនៅទូតអាមេរិកហ្នឹងណាបងហើយបាន2ថ្ងៃលោកណាត់ទូតអាមេរិកថាឥឡូវដល់ថ្ងៃទៅសិទ្ធិហើយណាហ្នឹងហើយហើយអាត្មានឹងទៅតាមលោកនឹងទាំងអត់មានជំនឿថាបានជាប់ហើយបានមកអាមេរិកទេហើយថ្ងៃទៅសុភាហ្នឹងផ្លិចមុខផ្លិចក្រោយទៀតណាចាញ់ដល់កលាញ់ផ្លិចប៉ាសពតអូ30គីឡូពីវត្តហ្នឹងណាប្របែឡានមកយកប៉ាសពតវិញទៅទៅដល់ពីពេញផ្លិចរូបថតអូទៅព្រីនរូបថតសាថ្មីមកទៀតណាណាហើយចូលដល់ទូតផ្លេចឯកសារដែលលោកឲ្យព្រីនយកទៅទូតហ្នឹងទូតថាអត់អីចាំគណៈព្រីនឲ្យនៅក្នុងទូតហ្នឹងអូដល់ប៉ុណ្ណឹងអាត្មាតាមតែសេចក្តីពេះប្រហែលរបស់យើងមិនសំទូតឲ្យមកទេណាលកៈលកម្មរហូតលកៈលកម្មហើយអាត្មាថាដូចប្រភ្នូលមិនទៅល្អទេមកតែជាប់ម្លេះហើយទូតមន្ត្រីទូតហ្នឹងក៏ទួយើងថាព្រះអង្គធ្វើអីដំបូងណាណាថាធ្វើអីអាត្មាថាអាត្មាជាចាំតការចៅតការអីក្មេងមែនកាលហ្នឹងស្មាននៅខ្ជូតដែរនៅ I don't cute នៅរឿងក្មេងណាកាលហ្នឹងបច្ចុប្បន្នដូច33ប៉ុណ្ណឹងទេហ្នឹងហើយកណាឥឡូវ40ហើយកណានៅតែ cute ណាស់បង40ហើយប៉ិនមើលមកដូច20ជាងអីហើយដែរហើយដែរអាត្មាក៏ប្រាប់មន្ត្រីទូតខាងអាត្មាបុស្សតាំងពីតូចកណាទៅទៅកាត់សួរថាបុស្សពេលអាយុប៉ុន្មានខាងបុស្សតាំងពីអាយុ13ហ៎ប៉ិនតាឥឡូវ33ហើយកាលហ្នឹងស្មើ33កណាប៉ិនមើលមកដូចអាត្មានិយាយថាអាត្មាបុស្សតាំងពីអាយុ13ឥឡូវ33ហើយប៉ិនមើលមកដូច18ចឹងលេង18កណានិយាយក្នុងចឹងកណានិយាយលេងផងនិយាយលេងផងហ្នឹងហើយគាត់ក៏សើចត្រៃទូនឹងសាយទៅក៏ខាងទុកប៉ាសពតហ្នឹងហើយ3ថ្ងៃទៀតមកយកវីសាមកអូប៉ុណ្ណឹងក៏បានមកហើយឆ្នាំបន្តមកហ្នឹងក៏យើងរីនូរហូតមកគេកណាតែបានសុភាទៀតទេដាក់ប៉ាសពតគេឲ្យដាក់ប៉ាសពតឲ្យមកបាន6ដងហើយ6ដងជាលើកនេះបងលើកនេះ6ដងសាធុកសាធុកចាហ្នឹងរឿងមកអាមេរិកហ្នឹងប៉ុណ្ណឹងឯងបងកណាហើយព្រះអង្គដែលមើលមកដល់អ្វីដែលធ្វើឲ្យព្រះអង្គមានការរំភើបខ្លាំងដែលមកចន់ទឹកដីស្រុកអាមេរិកនេះដែលព្រះអង្គដែលមុនកាលព
ពីមុននឹងមកដែលកាលសម័យនៅក្នុងព្រះអង្គសបិនឃើញនៅក្នុងព្រះអង្គនោះណាដែលថាមកដល់ស្រុកអាមេរិកនេះតើព្រះអង្គដែលមានការដែលមកចន់ទឹកដីអាមេរិកហ្នឹងមានការអ្វីមួយដែលជាការរំភើបខ្លាំងព្រះអង្គហើយបាទបានមុនមកនេះរំភើបដោយសារទីមួយយើងមកកាន់ប្រទេសមហាអំណាចដែលក្រោយតែយើងបានដឹងថានឹងមកអាមេរិកហ្នឹងយើងក៏ស្រាវជ្រាវមើលទៅដឹងថាអាមេរិកជាប្រទេសមួយដែលពិភពលោកបានបង្កើតអង្គការយាកមួយដ៏ធំដែលហៅថាអង្គការសហភាពជាតិកណាអង្គការយាកមួយនេះបានបង្កើតហើយបានទទួលយកនៅប្រទេសជាង200ប្រទេសជាសមាជិកនៃអង្គការសហភាពជាតិអញ្ចឹងមានន័យថាប្រទេសនេះជាប្រទេសមហាអំណាចប្រទេសធំមានការរីកចម្រើនខ្លាំងហើយពេលដែលមកដល់ទឹកដីអាមេរិកភ្លាមយើងបានឃើញប្រសង់ខ្មែរបានឃើញប្រជាពលរដ្ឋខ្មែរយើងអាត្មាហើយតែឃើញប្រជាជនខ្មែរយើងដូចមានអារម្មណ៍រំភើបសប្បាយចិត្តគណៈទោះបីមិនតាន់បាននិយាយគ្នាមែនប៉ុន្តែដូចឈាមជួជាខ្មែរដូចស្រូបចូលគ្នាមិនដឹងដូចមានអារម្មណ៍សប្បាយហ្មងណាខ្មែរគ្រប់ទីកន្លែងទាំងអស់ដែលអាត្មាទៅនឹងឲ្យតែឃើញជនជាតិខ្មែរនៅលើប្រទេសដទៃនេះតែនឹងមានអារម្មណ៍ចង់ប្រស្រ័យជជែកពីនេះពីនោះអីខ្លះដើម្បីឲ្យដឹងពីសុខទុក្ខអីចឹងអារម្មណ៍រំភើបហ្នឹងមកដល់នេះស្ដាប់តែឃើញមានវត្តខ្មែរឃើញមានប្រសង់ខ្មែរឃើញមានប្រជាពលរដ្ឋខ្មែរអាត្មាមានមោទនភាពទាំងខ្មែរយើងគិតទៅខ្មែរយើងទៅដល់ណាក៏មិនដែលចោលសាសនាវប្បធម៌ទំនៀមទម្លាប់ប្រពៃណីគឺមានមកទាំងអស់ចឹងណាចឹងសប្បាយចិត្តហ្នឹងនៅឃើញនៅពេលដែលមកដល់ហ្នឹងគឺឃើញអ្វីៗដែលខ្មែរមាននៅស្រុកខ្មែរបែរជាមកមាននៅស្រុកនេះដែរអញ្ចឹងវាមិនដែលនឹកស្មានដល់ប៉ុណ្ណឹងកណាកណាសាធុសាធុអញ្ចឹងអត់មានការហត់នឿយអីទេព្រះអង្គដែលនិមន្តមក16ដងមកហើយគឺថានៅតែបច្ចុប្បន្ននេះចិត្តនៅតែដដែលទេព្រះអង្គមែនទេចិត្តនៅដដែលដោយសារលោកអៅអ្នកធានាហ្នឹងលោកថាកាលណាយើងអខានមកមួយឆ្នាំពីរឆ្នាំវាអាចច្បាប់អីផ្លាស់ប្ដូរទៅត្រូវសុភាសឡើងវិញអីទៅប្រឈមនឹងការធ្លាក់អីអាចនឹងមិនមានឱកាសអីមកទៀតអីចឹងក៏ចេះតែមកមកកុំឲ្យខូចគេដិតអីចឹងកណាកណាចេះតែមកទៅមួយឆ្នាំមកមួយខែទៅគេឃើញថាកិច្ចការនៅស្រុកខ្មែរក៏ច្រើនការនឿយហត់ក៏ច្រើនការមកនេះដូចរីឡាក់ដែរដូចធ្វើឲ្យយើងមានអារម្មណ៍ផ្លាស់ប្ដូរហើយបានជួបពុទ្ធបរិស័ទអីនៅស្រុកយើងនៅស្រុកអាមេរិកនេះផងកណាសាធុសាធុព្រះអង្គជាការសំណួរកណាចង់បំពេញអារម្មណ៍ទៅមួយទៀតដែលថាព្រះអង្គសប្ដាហ៍ថ្ងៃនេះនៅវត្តខ្ចាស់នៅវត្តខ្ចាស់ហ្នឹងដេញព្រះអង្គគ្រប់គ្រងលោកនេនលីសូតាំងពីលោកនេនម៉ែដោះតាំងពីអ្នកទៅសមាធិអីនៅកន្លែងវត្តព្រះអង្គហ្នឹងគឺមានគ្រប់ទាំងអស់ព្រះអង្គអាចបញ្ញាបយលថាលោកមានលោកនេនប្រមាណម៉ែដោះប្រមាណហើយអ្នកទៅសមាធិអីនៅកន្លែងព្រះអង្គកន្លែងវត្តហ្នឹងមិនមែនជាការធម្មតាទេមានកន្លែងទេសចរទៀតមែនទេព្រះអង្គជួយរាយរាប់តិចមកព្រះអង្គកាសហ្នឹងនៅវត្តអាត្មាហ្នឹងឥឡូវនេះវត្តចាស់ហ្នឹងវត្តប្រសាទស្រះកដាចាស់ហ្នឹងគឺយើងធ្វើរៀបរយមកបាន11ឆ្នាំហើយបើនិយាយទៅវាវែងឆ្ងាយវត្តមួយទៀតទៅបាន2ឆ្នាំនៅព្រៃអញ្ចឹងបងមែនមានតវត្តមួយទេមានដល់វត្ត12ទីនៅវត្តមួយនៅស្រុកពនិតព្រះវត្តមួយទៀតនៅស្រុកមកពួកចម្ងាយពីគ្នាប្រហែល45គីឡូម៉ែត្រ45គីឡូពីគ្នាគណៈមិនឆ្ងាយទេហើយវត្តខ្ចាស់នេះយើងឧទ្ទិសចំពោះកន្ធធុរៈមានន័យថាជាមណ្ឌលរៀនសូត្រជាមណ្ឌលការរៀនសូត្រដែលយើងតែចិញ្ចឹមលោកតាំងពីដើមមកហ្នឹងរហូតមកដល់ឆ្នាំនេះយើងបានជាង200អង្គហើយ
បើគិតជាចំនួនដែលលោករៀនចប់បឋមលោកតទៅអនុវិទ្យាល័យតទៅឧត្តមសិក្សាជារៀងរាល់ឆ្នាំហ្នឹងមិនតិចជាង 1,000 អង្គទេអូ2013មកណាហ្នឹងហើយប៉ុន្តែអ្នកចាស់តទៅរៀនថ្នាក់ខ្ពស់ទៅអ្នកថ្មីចូលមកគណៈអ្នកចាស់ចេញទៅអ្នកថ្មីចូលមកគណៈហើយបច្ចុប្បន្ននេះជាក់ស្ដែងយើងដោយការសំណូមពររបស់លោកជំទាវម៉ាម៉ាឡៃកាយកម្យ៉ានក៏សំណូមពរដីដើម្បីសង់អគារមណ្ឌលកម្មាកព្រាគណៈយើងក៏បានប្រគល់ដីហើយឥឡូវនេះមណ្ឌលកម្មាកព្រានឹងបាននឹងកំពុងដំណើរការគណៈចំក្មេងសរុបបច្ចុប្បន្ននេះ133នាក់133នាក់មានស្រីនឹង75នាក់អូក្រៅមនុស្សមានបរោះប្រុសប្រុសអញ្ចឹងណាគណៈហើយកូនកូនទាំងអស់នោះគាត់សិក្សារៀនសូត្រទាំងថ្នាក់បឋមទាំងថ្នាក់វិទ្យាល័យគណៈនៅសាលារដ្ឋក្បែរនឹងដែរគណៈហើយចំពោះកិច្ចការសមាធិនេះយើងគ្រាន់តែជាគោលការណ៍អាចក្នុងរយៈពេលថ្ងៃសិលអីយើងធ្វើបានខ្លះខ្លះមិនទាន់អចិន្ត្រៃយ៍មិនទាន់មានទីអាស្រ័យសម្រាប់លោកយាយលោកតាគាត់ទៅសំណាក់បដិបត្តិធម៌គណៈទៀតអចិន្ត្រៃយ៍ប៉ុន្តែជាគោលការណ៍វត្តបាននឹងកំពុងរៀបចំដែរគណៈគណៈនៅពេលដែលយើងមានកន្លែងស្នាក់នៅត្រឹមត្រូវយើងមានគាត់ទៅអញ្ជើញស្នាក់នៅបានហើយយើងមានកម្មវិធីអាចវគ្គផ្លៃវគ្គវែងវគ្គមធ្យមអីចឹងអូគណៈយើងនឹងរៀបចំបន្តបន្តទៀតគណៈអីកណាលីសូថាកន្លែងអញ្ចេះតានេះយើងចេញពីព្រះអាទិត្យតិចណាបងកណាដឹងតាក្តៅនេះមុនទៅមុខព្រះបងអញ្ចឹងជាកន្លែងសប្ដថ្ងៃហ្នឹងកន្លែងព្រះអង្គហ្នឹងគឺមានកន្លែងទេសចរដូចថាអ្នកទៅពីស្រុកក្រៅឬក៏អ្នកនៅក្នុងស្រុកហ្នឹងទៅលេងកន្លែងវត្តព្រះអង្គយ៉ាងម៉េចដែររឿងទេសចរហ្នឹងបងសុំការបញ្យលតិចនៅវត្តអាត្មាហ្នឹងបច្ចុប្បន្ននេះយើងបានខ្ល้ายទៅជាតំបន់ទេសចរពុទ្ធសាសនាដោយសារការរៀបចំបរិស្ថានវត្តគណៈហើយកាលពីឆ្នាំ2022ហ្នឹងរដ្ឋមន្ត្រីក្រសួងបរិស្ថានហ្នឹងបានឲ្យពៀនជ័យលិទ្ធិមាសគណៈមានន័យថាជ័យលិទ្ធិមាន3សម្រាប់ប្រាក់មាសគណៈមាសហ្នឹងជាលេខ1ប្រាក់លេខ2សម្រាប់លេខ3គណៈអញ្ចឹងវត្តចាស់ហ្នឹងគឺទទួលបានអារាមមេត្រីភាពបរិស្ថាននេះមកនេះនេះមានសង្ឃិកាបងគណៈជ័យលិទ្ធិមាសហ្នឹងគណៈមានន័យថាលេខ1ផ្នែកបរិស្ថាននៅក្នុងប្រទេសក្នុងឆ្នាំ2022គណៈគណៈអញ្ចឹងបានឥឡូវនេះយើងបានទទួលជាពៀនផងហើយជាវត្តដែលស្អាតសម្រាប់ផ្នែកបរិស្ថានអញ្ចឹងទៅបានធ្វើឲ្យប្រជាពលរដ្ឋទាំងក្នុងស្រុកទាំងក្រៅស្រុកហ្នឹងនៅពេលដែលអញ្ជើញទៅដល់កម្ពុជាឬក៏ឆ្លងកាត់តបាត់ដបងឬក៏ទៅប្រាសាទអង្គរវត្តអីហ្នឹងគឺទីតែងឈៀងចូលទៅមើលអូអញ្ចឹងហើយក្នុងនោះវាមិនមែនមានតែព្រះវិហារដែលជាសំណង់ស្ថាបត្យកម្មមកខាងពុទ្ធរាជនាវត្តសំណង់ព្រះវិហារហ្នឹងយើងធ្វើរបៀបអង្គរវត្តដែរគណៈមានរោងតូងមានទឹកគូជំនវិញមានស្ពាននេះអីហើយទីជាន់ខាងក្រោមយានបណ្ណាល័យខាងជើងដាក់ខាងលើដាក់ព្រះអង្គធំអីចឹងគណៈចឹងធ្វើឲ្យភ្ញៀវដែលអញ្ជើញទៅនោះមានអារម្មណ៍មោទនភាពទាំងមិននឹកស្មានថាមានសំណង់អគារបែបហ្នឹងអាចទាញភ្ញៀវជាតិនិងអន្តរជាតិបានបច្ចុប្បន្ននេះខាងសរិនបរិរមស៊ីសកេតនៅខាងពាក្យទីថៃហ្នឹងក៏តែងតែអញ្ជើញមកទេសចរក្នុងកម្មវិធីបុណ្យកឋិនអីហ្នឹងឃើញអញ្ជើញមកប្រាក់ព្រឹកចឹងយើងមានអារម្មណ៍ថាកន្លងមកយើងតែងទៅទៅគេបានលើកមកដល់មកនេះគេក៏មកយើងវិញដែរអាចឆ្លងឆ្លើយគ្នាបានផ្នែកខាងទេសចរសាសនាតាមបណ្ដាវត្តអារាមហើយក្នុង
វត្តរបស់យើងនឹងដែរយើងបានរៀបចំដើម្បីខ្លាយទៅជាតំបន់ទេសចរបានយើងមានទីសក្ការៈបូជាមិនខុសពីស្រុកថៃទេស្រុកថៃតំបន់ទេសចរភាគច្រើនវត្តហើយវត្តនោះមានព្រះអង្គធំមានចាត់ដីមានអ្នកប្រាជ្ញល្បីល្បីជារូបសំណាក់ជាសួនបាយអីចឹងណាអញ្ចឹងនៅខ្ចាស់ដូចគ្នាអាត្មាធ្វើចាត់ដីតំណាងប្រទេសភូមាស្វេតកង់ចាត់ដីហើយសេរាធោវារាមចាត់ដីតំណាងប្រទេសស្រីលង្កានិងពុទ្ធគយាចាត់ដីតំណាងប្រទេសឥណ្ឌាអញ្ចឹងអ្នកដែលទៅដល់ហ្នឹងគាត់មានអារម្មណ៍ថាទៅដល់វត្តខ្ចាស់ហ្នឹងដូចបានទៅ3ប្រទេសអញ្ចឹងបានទៅភូមាបានទៅស្រីលង្កានិងបានទៅឥណ្ឌាណាបូករួមទាំងអ្នកប្រិយវិហារផងគេថាដូចអង្គរវត្តអញ្ចឹងមានន័យថាដូចបានទៅ4កន្លែងបានទៅកម្ពុជាផងឥណ្ឌាផងលង្កាផងហើយនឹងប្រទេសភូមាផងកណាបើនិយាយកាន់តិចទៅថាសំបីតែ pre wedding ថតដើម្បីមុននឹងរៀបអាពាហ៍ពិពាហ៍ហើយបងប្អូនអ្នកស្រុកនៅខេត្តទីមានជ័យនៅបាត់ដំបងនៅសៀមរាបជិតៗនឹងគឺតែងយកវត្តនឹងជាវត្តដែលគាត់ទៅថតកណាកណាហ្នឹងហើយអញ្ចឹងមានន័យថាសំបីតែវត្តអារាមក៏ជាផ្នែកមួយដែលគាត់អាចថតផ្ដិតយករូបភាពដើម្បីត្រៀមខ្លួនចូលរោងការដែរកណាកណាកណាប៉ុន្តែអាត្មាគាត់ថាបើថតតាមវត្តសូមឲ្យស្លៀកពាក់ធ្វើម៉េចជាលក្ខណៈប្រពៃណីឲ្យត្រឹមត្រូវហ្នឹងហើយសូមឲ្យខាច់លើខាច់ក្រោមវាជាកន្លែងសក្ការៈបូជាអញ្ចឹងកណាកណាហើយមានឈុតឆាកដូចជាកាន់ស្រាក់ដើរក្នុងវត្តដូចជាថ្វាយអង្គមព្រះឬក៏លក្ខណៈថ្វាយអង្គមប្រសងអីហ្នឹងគឺអាចថតបានមកសบายអត់អីកណាកណាបានគិតលើទឹកកាយទេកណាជឿកណាបើកណាទៅវត្តព្រះអង្គជាជនជាតិខាងក្រៅតើព្រះអង្គមានអហិកណាអត់ចេះខ្មែរទេគឺថានិយាយអង់គ្លេសព្រះអង្គមាន tour guide ឬក៏អ្នកណាគេទេពយាយបយលទេព្រះនៅវត្តយើងមានរដ្ឋបាលគាត់ទទួលខុសត្រូវផ្នែកខាងកិច្ចការភាសាហ្នឹងហើយយើងបាននឹងកំពុងបដោះយកគ្រូភាសាអង់គ្លេសហ្នឹងមកបរៀនសង់កណាហើយជាពិសេសគឺក្រុមការងាររបស់យើងមានអ្នកចេះថៃមានអ្នកចេះភាសាអង់គ្លេសអូយ៉ាងបច្ចុប្បន្នយើងប្រើប្រាស់បានពីរភាសាសម្រាប់ភ្ញៀវអន្តរជាតិដែលជើញទៅហ្នឹងយើងអាចចា៎បន្តជាទូទៅបើមានភ្ញៀវអន្តរជាតិមកពីសៀមរាបគេមានកាយមកអញ្ចឹងអូគេមកគេមកមកក្រុមមកក្រុមគ្នាគេអញ្ចឹងកណាកណាកណាអញ្ចឹងយើងមិនសូវជួបការលំបាកកណាកណាតែបើផ្នែកភាសាថៃរឹតតែស្រួលទៀតដោយសារយើងនៅជាប់ថៃអញ្ចឹងប្រសងមួយចំនួនលោកចេះថៃអូចា៎នឹងអាចឆ្លងឆ្លើយគ្នាបានកណាហើយនៅកន្លែងបរិវេណវត្តហ្នឹងតើកណាជាអ្នកtourist អញ្ចឹងមានការលក់ដូរឬក៏យ៉ាងម៉េចអីយ៉ាងម៉េចដែរបងមានតូបមានអីឬក៏នៅនោះផ្នែកខាងក្នុងនោះមានម៉ាតហ្នឹងផ្ដោតលើភេសជ្ជៈអាហារសម្រន់ហើយបាយទឹកអីមានគេលក់សម្រាប់បម្រើភ្ញៀវដែលជើញទៅពីឆ្ងាយព្រោះយើងវត្តរបស់យើងវានៅដាច់ស្រយាលកាលណាបើអត់មានទីតាំងសម្រាប់ទទួលអញ្ចឹងទេគឺជួបការលំបាកការលំបាកហ្នឹងហើយគាត់ឃ្លានបន្តទៅណាកន្លែងដឹកទិញទៅណាហ្នឹងអត់មានផ្សារអញ្ចឹងកន្លែងនៅនោះមានម៉ាតមួយនៅក្នុងវត្តសម្រាប់ភ្ញៀវគាត់ជើញទៅជាវហើយអ្នកដែលធ្វើការងារផ្នែកម៉ាតហ្នឹងយើងអត់ទទួលខុសត្រូវរឿងចំណេញរឿងខាតទេកន្លែងយើងគាត់ថាដល់ខែទៅគេយកថាវិការដែលយើងអាចារ្យអ្នកកម្មការជជែកគ្នាថារូបជួលអញ្ចឹងកណាកណាកណាអញ្ចឹងដល់ខែនេះគេផ្គល់លុយឲ្យវត្តអូភ្លើងខាតចំណេញនៅលើគេកណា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 ជាផ្នែកមួយដែលគេចូលរួមដើម្បីធ្វើឲ្យមានសេវាសាធារណៈបម្រើដល់ប្រជាពលរដ្ឋដែលជើញពីចិត្តឆ្ងាយហ្នឹងក៏អាចជើញទៅមានកន្លែងដើម្បីធ្វើបុណ្យកណា
ឧបមាថាគាត់ចង់ទិញភេសជ្ជៈប្រកេនលោកមាននៅនឹងស្រាប់មាននៅនឹងស្រាប់ហ្នឹងហើយកណាហើយក្នុងនោះមិនមែនមានតែភេសជ្ជៈទេមានការកាឈូកកណាហើយមានសម្ភារៈបន្ទានដោយសារដកស្អីស្អីគាត់ចង់កេនលោកគឺមាននៅនឹងស្រាប់ចង់មិនបាច់ទៅណាក្រៅពីកន្លែងបរិវេណហ្នឹងទេមែនអត់ទិញប្រកេនលោកទៅកណាកណាអ្នករៀបចំផ្នែកហ្នឹងគេជាវពីថៃពីនេះពីនោះគេវិច្ឆ័យខ្ចប់អីខ្លួនគេអញ្ចឹងកណាកណាហើយខាតចំណេញនៅលើគេយើងដឹងថាជាដើមមុនដំបូងគេមកពិគ្រោះជាមួយព្រះអង្គឬក៏មានព្រះអង្គមានអ្នកគណៈកម្មការទីនៅខាងក្រៅកណាកណាក៏ឆ្លងកាត់ពីយើងដែរព្រោះបើយើងមិនបើកភ្លើងទៀវគេក៏មិនហ៊ានដែរកណាកណាប៉ុន្តែដើម្បីឈានដល់ចំណុចទាំងអស់នេះក្តាមចេញពីការដើរទៅថៃទៅអីចឹងឃើញការរៀបចំរបស់ប្រទេសគេហ្នឹងគេបង្កភាពងាយស្រួលដល់ភ្ញៀវទេសចរកណាយើងមិនគិតពីមានបានចំណូលអីប្រមាណទេសំខាន់គឺធ្វើម៉េចភៀវចង់បានអីយើងមាននឹងកណារឿងចំណេញរឿងអីហ្នឹងជារឿងមួយផ្សេងតែសំខាន់ដើម្បីសម្រួលដល់ដល់ភៀវដែលចេញមកកណាត្រូវការផ្កាឈូកមួយជាប្រទេសយើងមានផ្កាឈូកកណាហើយលុយដែលលក់បានពីផ្កាឈូកមកគេចូលវត្តកណាអញ្ចឹងវត្តចំណេញបានបូជាព្រះផងបានលុយដើម្បីចិញ្ចឹមលោកផងកណាកណាអាចទៅជាចង្ហាន់ទៅជាថ្លៃភ្លើងអាចទៅជាកិច្ចការកសាងអីផ្សេងផ្សេងកណាបើភៀវហ្នឹងចង្កាលទៅតលេងនៅកន្លែងវត្តព្រះអង្គហ្នឹងជាការយប់បន្តិចតើគេមានកន្លែងស្នាក់នៅអាចនៅកន្លែងណានៅវត្តប្រាសាទសាសកណ្ដាលខ្ចាស់ហ្នឹងមានផ្ទះបុណ្យអូផ្ទះបុណ្យហ្នឹងគឺសម្រាប់ទទួលអ្នកទៅធ្វើបុណ្យអត់មានកន្លែងសម្រាប់ហ្នឹងកណាកណាសម្រាប់មកយប់ពីយប់នៅអាមេរិកហ្នឹងនៅមនីសតាអីហ្នឹងកាត់ជាមួយស្វាមីរបស់គាត់កាត់តលេងស្រុកខ្មែរកាត់ទៅស្នាក់នៅហ្នឹង5ថ្ងៃក៏មានអាមេរិកខ្លះនៅយូយ៉កអីទៅ4ថ្ងៃក៏មានប្រកឡើងក៏ក្រោកគឺបបោប្រគេលោកអីកណាផ្ទះហ្នឹងអាចទទួលបានប៉ុន្មានប៉ុន្មានអ្នកដែរបាទដូចជាជិត20បន្ទប់ដែរកណាអូច្រើនដែរបងមានជាប់ដោយម៉ាស៊ីនត្រជាក់មានតុបទឹកក្នុងអាយ៉ាលំដាប់ដែរយ៉ាងបងគេគួសមសាទឹកចឹងកន្លែងអ្នកព្រំពេញអ្នកខេត្តផ្សេងផ្សេងអ្នកអាមេរិកអ្នកបារាំងអ្នកអីទៅទៅហ្នឹងយើងខ្លះគាត់ប្របាក់រោអូតែលគាត់ដូចថាអូតែលហើយនឹងវត្តរៀងឆ្ងាយទៅគាត់ណាគាត់ខាងស្នាក់នៅផ្ទះបុណ្យព្រោះកន្លែងហ្នឹងដាក់ឈ្មោះថាផ្ទះបុណ្យមកផ្ទះបុណ្យសម្រាប់បំរើអ្នកទៅធ្វើបុណ្យអញ្ចឹងណាគាត់លុយគាត់កាក់អីទេអូជាសធាហ្មងហ្វ្រីតែសំខាន់គាត់មានឱកាសទៅធ្វើបុណ្យគាត់ណាគាត់ចូលបុណ្យចូលអីទៅគាត់ធ្វើចង្ហាន់ធ្វើអីតាមទឹកចិត្តរបស់គាត់គាត់ណានឹងជាដឹងកណាដែរពេញចិត្តណាព្រះអង្គដែរកណាតែងទៅវត្តច្រើនខ្ញុំមិនដឹងនឹកសួរបានដំណងហ្នឹងថ្ងៃហ្នឹងដូចតាមពិតអត់បាននិយាយគ្នាមុនមកណាតែសួរដូចតង់តង់គ្នាល្អដល់ដល់គ្រប់សំណួរហ្នឹងដូចជាព្រោះអាត្មាហ្នឹងរូននឹកឃើញឆ្លើយដែរពួកអីពួកអ្វីដែលកាត់សួរហ្នឹងវាមានយ៉ាងម៉េចប៉ិនតែមិនដែរមានណាសួរអញ្ចឹងកណាយចង់ដឹងអានេះដូចជាការពារថ្ងៃមួយនៅកណានឹងទៅប៉ិនអត់ដែរបានទៅដល់វត្តហ្នឹងអត់ដែរបានទៅដល់ហ៎តាម Facebook កណាកណាថ្ងៃណាមួយចេញទៅខ្មែរចេញទៅដល់វត្តហ្នឹងសាធុកសាធុកអញ្ចឹងបងនេះហៅកណាទៅណាបងចឹងអរគុណច្រើនបងបើកផ្លូវឲ្យហើយអេលើសូដល់វត្តពីរអញ្ចឹងជាការល្អអស់ក្រៃលែងបងអឺទីចុងបញ្ចប់កណាសុំសួរដំណើរការទៅមុខអនាគតបងគិតឃើញយ៉ាងម៉េចដែរបងនៅកន្លែងវត្តនឹងហើយនឹងកសាងទៅកាយក្រោយទៀតហ្នឹងសម្រាប់វត្តប្រាសាទសាក្រាខ្ចាស់បើកាលណាវិស័យកសាងនឹងចប់ព្រោះនៅមិនច្រើនទេសម្រាប់វត្តខ្ចាស់នៅតិចតួចដែរទេណាយើងផ្ដោតលើវិស័យអប់រំពីព្រោះវិស័យអប់រំជាវិស័យស្នូលមានការអប់រំទើបមានការអភិវឌ្ឍដែលយើងធ្វើនេះធ្វើនោះដោយសារជីវិតវាត្រូវការបច្ច័យ4ត្រូវការសេនាសនៈកន្លែងស្នាក់នៅត្រូវការ
អីអីចឹងទៅប៉ុន្តែដល់ពេលបើសំណង់អគារយើងមានសមល្មមអាចរស់នៅបានហើយយើងផ្ដោតតែរឿងការរៀនសូត្ររបស់លោកចា៎តាកតងការចង្ហាន់ត្រូវចំណាយរឿងចង្ហាន់ឲ្យមានចង្ហាន់ឆាន់ចប់គ្រប់គ្រាន់ហើយឧបត្ថម្ភគ្រូបង្រៀនធ្វើម៉េចឲ្យគ្រូមានប្រាក់ខែគ្រប់គ្រាន់ទៅមានកម្លាំងបរៀនហើយតែកាលណាការរៀនសូត្រចង្ហាន់ល្អធ្វើឲ្យលោកមានសុខភាពល្អគួរក្បាលលោកល្អរៀនបកកែអានឹងជាបំណងរបស់ខ្មែរឥឡូវនឹងបើទោះថាយ៉ាងម៉េចក៏យើងកំពុងតែពង្រឹងវិស័យអប់រំដែរប៉ុន្តែដោយថាអាថាវិការដែលមានការឧបត្ថម្ភវិញ្ញាណញោមនឹងយើងបែងទៅច្រើនរឿងពេកកណ្ដាលតែបើទៅមុខអស់កិច្ចការកសាងយើងផ្ដោតទៅរឿងមួយគឺអប់រំនឹងដើម្បីឲ្យលោកទទួលបានការអប់រំបានល្អរីឯវត្តមួយទៀតទាំងស្រុងដោយសារថ្មីតែធ្វើអាន2ឆ្នាំអញ្ចឹងកិច្ចការសំណង់អាគារដោយវត្តធម្មមេលង្ការំព្រំព្រះយើងនៅច្រើនណាកណ្ដាលយើងភ្លើងយើងមានហើយទឹកយើងមានហើយប៉ុន្តែកត់សាលាអីនៅទាំងស្រុងអត់ទៅណាកណ្ដាលកណ្ដាលប៉ុន្តែក៏មិនជួបការលំបាកអីច្រើនទេដោយសារលោកតិចកណ្ដាលលោកតប6អង្គក្នុងភាសាកន្លងទៅ9អង្គឥឡូវនៅតែ6ទៅ7អង្គកណ្ដាលអញ្ចឹងយើងគិតថាទោះបីវត្តថ្មីលោកតិចយើងមិនសូវមានការជួបការលំបាកទេតែការជួបការលំបាកគឺឯខ្ចាស់ណែទេកណ្ដាលតែលោកច្រើនសំណង់យើងធ្វើតាមមានតាមបានទៅប៉ុន្តែអ្វីដែលសំខាន់ជាក់ស្ដែងហើយតម្រូវការចាំបាច់គឺចង្ហាន់លោកកណ្ដាលបើអត់មានចង្ហាន់ធ្វើមិនបានលោកឆាន់អត់មានកម្លាំងអីអត់មានកម្លាំងរៀនសូត្រកណ្ដាលឈឺសឹកទៅវាបាត់បង់ការសិក្សាអាហ្នឹងឯងដែលយើងអត់ចង់បានទេធ្វើមិនឲ្យលោកមានបច្ច័យ4គ្រប់គ្រាន់លោកមានការទទួលការអប់រំបានល្អហើយអនាគតសុខយើងប្រទេសយើងសាសនារបស់យើងនឹងមានការរីកចម្រើនតាមរយៈការសិក្សារបស់លោកកណ្ដាលមួយទៀតព្រះអង្គសប្តាហ៍ថ្ងៃនេះដែលអ្នកគណៈកម្មការឬក៏លោកគ្រូស្អីស្អីហ្នឹងដែលបរិញ្ញាបត្រនៅវត្តព្រះអង្គហ្នឹងគឺជាការស្ម័គ្រចិត្តឬក៏មានការប្រាក់ខែមានប្រាក់ខែជំនួយដែរព្រះអង្គហ្នឹងចែកជា2សម្រាប់ខាងមណ្ឌលតាំងពីបង្កើតមកហ្នឹងគាត់មានការស្ម័គ្រចិត្តទេអូប្រមាណកំព្រៀនហ្នឹងណាគាត់ទាំងប្រមាណអ្នកដែរព្រះអង្គដូចមាន9នាក់អូហើយជាការស្ម័គ្រចិត្តហ្មងទៅណាបូចង់ទៅហើយនឹងអ្នកមើលថែកូនក្មេងទាំងខាងប្រុសខាងស្រីហ្នឹងកណ្ដាលហ្នឹងហើយប៉ុន្តែសម្រាប់វត្តនោះវិញដោយសារយើងវត្តយើងដំណើរការមកជាង10ឆ្នាំហើយគ្រូបង្រៀនហ្នឹងដើម្បីឲ្យមានស្ថិរភាពមាននិរន្តរភាពក្នុងកិច្ចការបង្រៀនរបស់លោកឬក៏កុហកឬគ្រូវាមានប្រសាផងមានប្រសងផងកណ្ដាលកណ្ដាលអញ្ចឹងបើឆ្នាំមុនតែ7អង្គនេះទេដល់ពេលឆ្នាំនេះឡើងដល់13អូ13បូកទាំងអ្នកខាងកិច្ចការជំនួយការរដ្ឋបាលពាក់ព័ន្ធអ្នកសម្អាតអីផងទៅ18នាក់សម្រាប់ជំរុញនិងបំរើកិច្ចការអប់រំហ្នឹងដើម្បីឲ្យវាមាននិរន្តរភាពដំណើរការបានអញ្ចឹងកណ្ដាលកណ្ដាលតែក្នុងនោះប្រាក់ខែគ្រប់គ្នាយ៉ាងសុយ100ដុល្លារដែរសម្រាប់រៀលកណ្ដាលកណ្ដាលកណ្ដាលគ្រូបល័យអីហ្នឹងក៏តាមនឹងអាច250ដុល្លារកណ្ដាលកណ្ដាលកណ្ដាលអញ្ចឹងក្នុងខែនីមួយរមួយតាមរបាយការណ៍ដែលក្រមការងារផ្ញើមកហ្នឹងគឺមិនដូចជា2900ជាងបន្តិចបន្តួចកណ្ដាលកណ្ដាលក្នុងខែនីមួយរមួយអាហ្នឹងយើងអត់គិតពីការកសាងអត់គិតពីចង្ហាន់អត់គិតពីថ្លៃភ្លើងអីទេតែភ្លើងទឹកអីហ្នឹងតែរឿងគ្រូទេឯភ្លើងមួយខែអស់11លានរៀលអាយូជាង2000ដុល្លារកណ្ដាលកណ្ដាលហ្នឹងគឺតែភ្លើងកណ្ដាលកណ្ដាលហើយចង្ហាន់យ៉ាងកំសុយហើយដែលយើងមានបន្លែខ្លួនឯងផងណាអូ6លានក្នុងមួយខែកណ្ដាលកណ្ដាលតែ
អានេះគេអត់គិតកសាងណាកណាគ្រូ2900ដុល្លារជាងកណាអថ្លៃភ្លើង11លានរៀលថ្លៃចង្ហាន6លានរៀលហើយខែខ្លះប្រសង់អាពាតពីរអង្គ4 5អង្គចឹង1លាន2លាន100,000 200,000គឺអត់ដែលដាច់ទេកណាកណាប្រសង់លាពាតយើងហៅពេទ្យមកព្យាបាលពីព្រោះសំណាក់សិស្សទាំងអស់នៅក្នុងវត្តប្រាសាទសាកណាចាស់យើងក្នុងឋានៈជាចៅអធិការផ្នែកដឹកនាំរបស់ព្រះអង្គគឺទទួលខុសត្រូវមកកណាអត់ឲ្យអង្គណាចេញថ្លៃភ្លើងអត់ឲ្យអង្គណាចេញថ្លៃទឹកចេញថ្លៃរៀនអត់មានទាំងអស់កណាទាំងគ្រូទាំងទឹកទាំងភ្លើងយើងឧបត្ថម្ភទាំងស្រុងមកសុំតែម្យ៉ាងគឺប្រឹងរៀនកណាដើម្បីខ្លួនលោកហើយដើម្បីគ្រួសារលោកដើម្បីប្រទេសជាតិរបស់លោកកណាតែប៉ុណ្ណឹងឯងចាកណាកណាចាប់អារម្មណ៍ពីព្រះអង្គដែលថាព្រះអង្គនិមន្តមកស្រុកអាមេរិកហើយមករីឡាក់ហើយព្រះអង្គមានទុកតរៈនៅក្នុងស្រុកខ្មែរយើងច្រើនហើយត្រូវការបច្ច័យទៅកសាងវត្តរបស់ទីរាមនៅកន្លែងហ្នឹងអញ្ចឹងព្រះអង្គមានសង្កេតការថា relax ហ្នឹងមិនមែនទេមកនេះគឺថាបើថាពុទ្ធបរិស័ទជូនបច្ច័យគឺថាយកទៅកសាងវត្តយើងនៅនោះទេមែនទេបងហើយនេះជាមួយជាកណាសុំទសើព្រះអង្គដែលថាលុយរាប់ពាន់រាល់តែខែអញ្ចឹងព្រះអង្គខ្មែរយើងស្រុកខ្មែរយើងគឺក្រីក្រខ្លាំងណាស់ព្រះអង្គណានេះជាការធំធេងមួយដែលព្រះអង្គសពថ្ងៃនេះមិនដឹងថាបច្ច័យរឿងការបច្ច័យព្រះអង្គនេះគួរយល់ណាថាមិនជាទៀងទាត់អ្នកណាមួយដែលថាណាព្រះអង្គកណាជួយ10,000មួយខែឲ្យបាន2ដល់ខែគឺអត់មានទេតើព្រះអង្គមានការប្រីព្រួយយ៉ាងម៉េចខ្លាំងដែរព្រះអង្គគឺដូចថាមួយខែមួយខែហ្នឹងណាព្រះអង្គហើយឬសំជួយបញ្ញាបញ្យលវិញអាត្មាដូចបើនិយាយទៅដោយសារនៅឃើញថាបរិស័ទយើងមិនមែនតែមកវត្តហើយការត្អូញត្អែរបស់អាត្មានេះគឺថាជានិស្ស័យផងគឺថាបើសំខាន់ការធ្វើរបស់យើងឲ្យពុទ្ធបរិស័ទកាត់ឃើញទៅហើយជាល្អជាងព្រោះលោកតាឈឹងកានគាត់មានប្រសាថាអ្នកសុំតែងទាស់ចិត្តអ្នកឲ្យការសុំនឹងហើយណាំបាច់មិត្តកណាអ្នកសុំច្រើនមានពីណាចង់ដាច់ចិត្តជន់ជាបណ្ឌិតគេត្រេះរិះគិតហើយបានគេសុំកណាអញ្ចឹងសម្រាប់អាត្មាដែលប្រើពាក្យរីឡាក់ហ្នឹងវាជាផ្នែកមួយប៉ុន្តែផ្នែកមួយទៀតជាឱកាសផ្ដល់ឲ្យញាតិញោមនៅទីនេះគាត់ចូលរួមហើយជាស្ដែងគាត់គាត់ចូលរួមមែនកណាគប់រត់គប់ទីកន្លែងឲ្យតែឃើញស្មាទៅគាត់តែងទាំងព្រះអង្គចូលរួមត្រួតត្រងចង្ហាន់ផងកណាព្រះអង្គចូលកសាងផងព្រះអង្គឧបត្ថម្ភគ្រូផងគឺប្រមាណរដ្ឋដែលទៅនោះគឺគាត់ត្រៀមរួចស្រេចហើយកណាហើយយ៉ាងទៀតអាត្មាមានទស្សនៈថាបើធ្វើត្រូវធ្វើល្អកុំថា250អង្គ500អង្គ1000អង្គក៏នៅមានចង្ហាន់ដែរអូតែបើធ្វើមិនត្រូវវិញកុំថា1000អង្គតែ3អង្គរួចចង្ហាន់ឆានអត់បានទេកណាអញ្ចឹងសំខាន់ការដឹកនាំរបស់យើងតើស្របនឹងការចង់បានរបស់ញាតិញោមអត់បើយើងមានប្រសង់ច្រើនមានការរៀនសូត្រអាត្មាគិតថាញាតិញោមមិនមើលតែភ្នែកទេកណាចង់មិនចង់គាត់មានបេះដូងមានអារម្មណ៍ជាខ្មែរអញ្ចឹងគាត់នៅតែជួយនៅតែជួយអញ្ចឹងបងហើយជាក់ស្ដែងដោយរាល់ថ្ងៃនេះគ្រប់នៅក្នុងខេត្តទីមានជ័យហ្នឹងគឺថាថ្ងៃនេះឧទាហរណ៍ថ្ងៃនេះញោមសវណ្ណនៅថ្ងៃស្អែកនេះញោមសម្បត្តិទៅដូចថាយើងអត់បានកំណត់អត់បានដឹងមុនទេខាត់នេះខាត់នោះជួនកាលបាត់ដបងជួនកាលសៀមរាបជួនកាលព្រះវិហារគាត់មកម៉ាឡាអីចឹងទៅធ្វើចង្ហាន់ទៅជួនកាលអត់មានចង្ហាន់តែទៀនតិចតួចកងមួយក្រុងអីចឹងទៅប្រាក់100,000 200,000អីជួនកាលជាលក្ខណៈឯកជនជួនកាលជាក្រុមអីចឹងទៅគឺមានហោហែអញ្ចឹងមកហោហែចឹងធ្វើឲ្យចរន្តការរស់នៅរបស់ប្រសង់នៅទីនោះគឺអត់ជួបការលំបាកច្រើនទេណា
ញាតិញោមគាត់នៅតែមានសេចក្តីជ្រះថ្លាកណាអានឹងបូករួមនឹងការធ្វើត្រូវរបស់លោកដែរកណាកណាអឺដឹងហើយព្រះអង្គជាមានឃើញអញ្ចឹងមានមនុស្សពុទ្ធបរិស័ទច្រើននៅខាងក្រៅប្រទេសហើយនៅក្នុងប្រទេសទៀតតែកណាបានវិភាសាជាមួយព្រះអង្គហ្នឹងកណាកោតសរសើរដែរនៅក្នុងស្រុកហ្នឹងក៏ជួយឧបត្ថម្ភខ្លាំងដែរមែនទេព្រះអង្គខ្លាំងខ្លាំងបងខាងក្នុងហ្នឹងខ្លាំងកណាពួកគាត់បារម្ភខ្លាចលោកដាច់ចង្ហាន់កណាអញ្ចឹងសំខាន់ឲ្យតែគាត់បារម្ភកណាបើគាត់អត់បារម្ភអាហ្នឹងបានយើងភ័យកណាបើអស់ការបារម្ភអាហ្នឹងភ័យវិញកណាតែបើគាត់នៅបារម្ភកុំភ័យកណាតែសាធឹកសាធឹកអីចឹងសំខាន់មិនមែនការងារហ្នឹងដើម្បីអាត្មាតឯងណាដើម្បីជាតិរបស់យើងកណាដើម្បីសាសនារបស់យើងហ្នឹងគាត់ស្រឡាញ់ជាតិសាសនាដែរមិនរឿងយើងដែរណារឿងរបស់គាត់ដែរហ្នឹងកណាហ្នឹងតែគាត់ផ្ដាច់ចង្ហាន់លោកសឹកទៅកណាការនៅថៃអស់ទៅកណាកណាកណាអាយ៉ាដល់ពេលបច្ចុប្បន្ននេះបងក៏កូនសិស្សព្រះអង្គហ្នឹងដែរមានទៅបិណ្ឌបាតនៅក្រៅដែរឬក៏អត់ដែរអត់ទេអត់សោះតែអីដោយសារទី1ប្រជាជននៅជុំវិញវត្តហ្នឹងក៏អត្តខាត់ហើយនៅស្រុកខ្មែរហ្នឹងចំណោះជុំវត្តមាន5ភូមិកណាហើយចំណាក់ស្រុកទៅលឹងស្ងាត់ភូមិហើយទៅធ្វើការនៅស្រុកខៃអូអញ្ចឹងនៅចាស់ចាស់តិចតួចតិចតួចអញ្ចឹងអត់មានចង្ហាន់គ្រប់ទេកណាបើអញ្ចឹង200អង្គទៅទៅបានតាបាទមកវិញទៅទេកណាកណាអញ្ចឹងអាត្មាទៅរោចុងភៅចុងភៅហ្នឹងមួយខែ3នាក់ហ្នឹងម្នាក់200អញ្ចឹងមួយខែទៅចំណាយ600ឲ្យចុងភៅកណាគាត់ដាំគាត់ស្លតគាត់យើងរៀបជាអាហារប៊ូហ្វេឧទាហរណ៍ម្ហូប2មុខបាយ1មុខអញ្ចឹងយើងដាក់2ជួរអញ្ចឹងទៅលោកតម្រង់ជួរដួសទៅហើយលេងមួយឆ្អែតមួយឆ្អែតអូឲ្យមួយឆ្អែតមួយឆ្អែតហ្នឹងព្រឹកទាំងត្រង់អញ្ចឹងកណាកណាលោកលេងមួយខ្លួនលោកល្មមមួយឆ្អែតទៅលោកមិនឆាន់ទេកណាប្រហែលថ្ងៃចឹងកណាចឹងរាប់បាតដែរប៉ិនមិនមែនរាប់ក្នុងភូមិទេរាប់ក្នុងវត្តកណាហ្នឹងហើយកាន់បាតចឹងទៅហើយដួសទៅលៃដូចអាហារប៊ូហ្វេតាមហាងកណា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 អូងាយស្រួលមិនខាតចានឆ្នាំងច្រើនកណាមិនខាតដល់យេតាលៀងចានឆ្នាំងហត់នឿយខ្លាំងពេកកណាចឹងលោកអាចបំរើខ្លួនឯងលោកដួសលៃមកឆ្អែតហើយយកទៅលៀងនៅគាត់ទៅកណាបាតអីលៀងខ្លួនឯងទៅកណាចឹងស្រួលដែរទទួលខុសត្រូវខ្លួនឯងកណាអឺនេះព្រះអង្គមានសន្តិការថាព្រះអង្គនៅឧត្តមមានជ័យចឹងមែនអូបន្ទាយមានជ័យអឺប៉ុន្តែព្រះអង្គមានសន្តិការច្បាស់មិនមែនឲ្យមិនក៏អត់រដឿនអីបន្តិចទួចសោះណាពេតភូមិស្មានយរដឿនភូមិស្មាម៉ែអាត្មាអីយរដឿនហ្នឹងអស់តែដោយសារអាត្មាប៊ូហើយអាត្មាទៅរៀនអូរៀននៅខេត្តកដាលកណាទៅរៀននៅខេត្តកដាល4ឆ្នាំរួចមកបិញ5ឆ្នាំហើយបានទៅរៀននៅក្រៅហើយត្រឡប់មកវិញអញ្ចឹងខ្មែរជួបចម្រុះទូប្រសង់នៅបំពេញនឹងច្រើនអញ្ចឹងអាភាសារបស់យើងនៅកាលណាជាកែប្រែទៅតាមកលៈទេសៈកណាយើងសាបកប់អីទៅនឹងហើយសាបកប់ប្រហុកក្លិនស្អុយសាបកប់ទឹកអប់ក្លិនក្អូបអញ្ចឹងកណាកណាអញ្ចឹងសាបកប់នៅបំពេញនិយាយតាមនៅបំពេញប៉ុន្តែព្រះអង្គឥឡូវយើងក៏តែចាក់ដោតមួយដែរថាជាតលៀមត្រឡប់នៅស្រុកបំពេញហើយតលៀមត្រឡប់នៅបន្ទាយមានជ័យហ្នឹងនៅបំពេញទៅនិយាយស្រុកខ្មែរយាយអត់ការទេអូចង់និយាយថាវាពិបាកបត់បានណាកណាកណាតែដល់ថ្មមកបំពេញនិយាយតាមនៅបំពេញបានកណាកណាវាខុសគ្នាអញ្ចឹងណាកណាកណាអូអញ្ចឹងនេះ
បងកណាអរគុណពេលវេលាព្រះអង្គដែលបានចែកលេងមកដល់កណាណាកណាសូមថ្លែងអរគុណហើយជាមោទនភាពមួយខ្លាំងបំផុតនៅក្នុងទឹកចិត្តរបស់កណាហ្នឹងគឺថ្លែងអរគុណខ្លាំងមែនទែនព្រះអង្គដែលមានមោទនភាពថ្ងៃនេះមកជួបព្រះអង្គហើយនឹងបានសំណេះសំណាលជាមួយគ្នាបន្តិចបន្តួចក៏កណាសូមជូនពរឲ្យព្រះអង្គមានសុខភាពល្អដឹកនាំឲ្យបានយូរវង្វែងណាព្រះអង្គណាបាទឲ្យបានរីកចម្រើនកុំឲ្យមានអត់ឃ្លានអីនៅក្នុងទីវត្តអារាមហ្នឹងឲ្យគ្រូឲ្យបានជោគជ័យសេរីភាពទៅថ្ងៃក្រោយណាព្រះអង្គណាថ្ងៃម្ដងទៀតអាត្មាអរគុណបងសវណ្ណហើយខ្ញុំសម្បត្តិដែលបានជួយមកផ្ដល់សួរសុខទុក្ខអាត្មាផងហើយបានធ្វើបទសភាចែករំលែកដល់សាធារណជនទាំងក្នុងក្រៅប្រទេសហើយអរគុណដល់សប្បុរសជនទាំងអស់នៅតាមបណ្ដារដ្ឋដែលបានជួយឧបត្ថម្ភចិញ្ចឹមប្រសង់នៅវត្តប្រាសាទសក្តាចាស់និងឧបត្ថម្ភកិច្ចការកសាងវត្តអារាមតាំងពីដើមរហូតមកដល់សប្ដាហ៍ថ្ងៃនេះចឹងទេសូមជួបតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរបុណ្យវកាយុបណ្ណសុខៈពលៈកុំបីឃ្លៀកឃ្លាតខ្លាចជាប្រការៈដតីឡើយសូមអរគុណនិងសូមអរគុណសាធុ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 ព្រះអង្គសូមចាប់ប៉ុណ្្នឹងបាទព្រះអង្គមុនទៅរៀន